អង្គការការិតាអន្តរជាតិកាលពីថ្ងៃទី13ខែឧសភាឆ្នាំ2023បានបោះឆ្នោតជ្រើសរើសប្រធានថ្មីដែលមានអាណត្តិ4ឆ្នាំនៅក្នុងមហាសន្និបាតលើកទី22អង្គការការិតាអន្តរជាតិបានបោះឆ្នោតជ្រើសរើសលោកតាស៊ីយ៉ូអ៊ីសាយ៉ូគីកូជីអគ្គអភិបាលនៃព្រះសហគមន៍តូក្យូនៃប្រទេសជប៉ុនឲ្យធ្វើជាប្រធានទី13នៃអង្គការការិតាអន្តរជាតិលោកអគ្គអភិបាលនឹងទទួលការងារបេសកកម្មមនុស្សធម៌ដែលមានការិយាល័យគ្រប់គ្រងនៅប្រទេសនិងដែនដីសរុបចំនួន200កន្លែងនៅជុំវិញពិភពលោកឲ្យកសាងពិភពលោកមួយសម្រាប់អ្នកក្រីក្រនិងអ្នកដែលត្រូវការជំនួយនានានៅពេលនេះលោកអគ្គអភិបាលត្រូវបានគេដឹងថាក៏ជាប្រធានក្រុមសភាលោកអភិបាលនៃព្រះសហគមន៍កាតូលិកនៅជប៉ុននិងជាអគ្គលេខាធិការសហព័ន្ធសភាលោកអភិបាលព្រះសហគមន៍អាស៊ីផងដែរលោកអគ្គអភិបាលធ្លាប់ចូលរួមនឹងបំរើការងារការិតានេះជាច្រើនកម្មវិធីតាំងពីឆ្នាំ1595មក